ខ្ញុំមិនអត់ដែលធ្វើស៊ុបណាលើកទីមួយហើយឆ្ងាញ់ដូចស៊ុបត្រីក្រហមនេះឯងអ្នកទាំងអស់គ្នាគឺវាប្លែកមាត់ខ្លាំងមែនតើសម្រាប់ខ្ញុំហើយនេះដែរគឺជាគ្រឿងខៅដែលយើងត្រូវយកមកធ្វើស៊ុបត្រីក្រហមនេះឯងសម្រាប់គ្រឿងខៅរៀងច្រើនដែរតែអត់ពិបាកធ្វើឯងអ្នកទាំងអស់គ្នាដំបូងគឺខ្ញុំមកធ្វើការហាន់ជាមួយនឹងគ្រឿងទេសដែលធ្វើឲ្យទឹកស៊ុបយើងឈ្ងុយអត់មានដូចជាខ្ទឹមក្រហមខ្ទឹមសខ្ទឹមខ្ចោស្លឹកក្រូចក៏ដូចជារំដេងហើយដើម្បីកុំឲ្យទឹកស៊ុបយើងឆ្អាបយើងក៏ត្រូវការជាមួយនឹងគល់ស្លឹកគ្រៃផងដែរដោយសារតែទឹកស៊ុបតម្រូវឲ្យមានជាតិជូរប្រៃផ្អែមអញ្ចឹងយើងអាចខ្វះបានទេជាមួយនឹងប៉េងប៉ោះសម្រាប់បន្លែដាក់ក្នុងស៊ុបវិញគឺអ្នកនរអស់គ្នាអាចដាក់តាមចំណង់ចំណូលចិត្តសម្រាប់ខ្ញុំគឺដាក់តែប្រមាណមុខនេះទេព្រោះវាជាបន្លែដែលខ្ញុំចូលចិត្តណាយើងទៅមើលជាមួយនឹងផ្នែកសាច់វិញគឺមានជាមួយនឹងត្រីក្រហមហើយនឹងសាច់គោខ្ញុំក៏បានបន្ថែមជាមួយនឹងពងមាន់មកខ្វះផងដែរឥឡូវយើងទៅមើលការកិនគ្រឿងវិញម្ដងអញ្ចឹងម្ទេសផ្លោកដែលខ្ញុំបាន5ហើយខ្ញុំច្រាមវាឲ្យម៉ត់នោះខ្ញុំបានធ្វើការកិនជាមួយនឹងខ្ទឹមក្រហមខ្ទឹមសហើយនឹងគល់ខ្ទឹមឲ្យម៉ត់បន្ទាប់ពីកិនបានម៉ត់ល្អហើយអ្នកទាំងអស់គ្នាចាក់ប្រេងហើយឆាវាឲ្យឡើងឈ្ងុយមកអញ្ចឹងបន្ទាប់ពីយើងបានលីងគ្រឿងឡើងឈ្ងុយល្អហើយគឺយើងដាក់ជាមួយនឹងរំដេងគល់ស្លឹកគ្រៃក៏ដូចជាស្លឹកក្រូចឆាវារហូតដល់ចេញក្លិនឈ្ងុយទៅអ្នកទាំងអស់គ្នាដាក់ទឹកចូលសម្រាប់បរិមាណទឹកគឺអ្នកទាំងអស់គ្នាលៃលោកទៅថាអ្នកទាំងអស់គ្នាញ៉ាំប្រមាណនេះហើយចង់ដាក់ទឹកប៉ុណ្ណាសម្រាប់ខ្ញុំមកគឺប្រើទឹកប្រហែលជាខ្ទង់2លីត្រហើយគ្រឿងទេសសំខាន់ដែលអ្នកទាំងអស់គ្នាមិនអាចខ្វះបាននៅក្នុងស៊ុបត្រីក្រហមនេះគឺដុំស៊ុបខ្នុរដោយសារតែដុំស៊ុបខ្នុរគឺរងាស់ពីសាច់មាន់សុទ្ធរហូតដល់8ម៉ោងអញ្ចឹងគឺធ្វើឲ្យទឹកស៊ុបយើងគឺកាន់តែឈ្ងុយឆ្ងាញ់ហើយមានជាតិហ្មងសម្រាប់គ្រឿងគឺអ្នកទាំងអស់គ្នាអាចលៃលោកដាក់តាមវីដេអូបានហើយថែមថយតាមចំណងចំណូលចិត្តរៀងៗខ្លួនណាបន្ទាប់ពីទឹកស៊ុបយើងពុះហើយវាចេញជាតិពីគ្រឿងទេសអស់ខ្ញុំក៏បានស្រង់គ្រឿងទេសខ្លះចេញដែរដើម្បីទឹកស៊ុបយើងថ្លាហើយវាញ៉ាំទៅអត់ស្កាបក៏បន្ទាប់មកគឺអ្នកទាំងអស់គ្នាបងជាមួយនឹងពេញប៉ោះហើយនឹងត្រីក្រហមយើងចូលមកអញ្ចឹងបន្ទាប់ពីពុះមកសតុះហើយយើងមើលថាត្រីក្រហមយើងរៀងឆ្អិនហើយអ្នកទាំងអស់គ្នាចាប់ផ្ដើមបងបន្លែហត់ពេលមេឃភ្លៀងត្រជាក់ត្រជាក់គឺថាអែមសាហាវហ្មងបានបងបន្លែរួចហាល់អស់ហើយគឺខ្ញុំរោយជាមួយនឹងខ្ទឹមបំពងដើម្បីធ្វើឲ្យស៊ុបយើងកាន់តែឈ្ងុយសាច់គោដែលយើងបានហាន់មិញហ្នឹងដាក់វាចូលមកអ្នកទាំងអស់គ្នាតុបតែងមកពុះទៀតគឺរួចរាល់ជាការស្រេចហ្មងនិយាយទៅអ្នកទាំងអស់គ្នាមានដុំស៊ុបខ្នុរធ្វើអីក៏ស្រួលដែរអត់ច្នៃពេលក្នុងការរងាស់ទឹកស៊ុបទេផលតែដុំស៊ុបខ្នុរណាគឺទឹកស៊ុបយើងមានជាតិហ្មងមិនថាតែឆ្ងាញ់តែប៉ុណ្្នឹងទេណាថែមទាំងមានឱកាសឈ្នះរង្វាន់ទៀតហ៎ឈ្នះជាលុយសុទ្ធខ្សែកមាសនិងរង្វាន់រហូតដល់500លានរៀលហ៎អញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចធ្វើស៊ុបត្រីក្រហមជាមួយនឹងដុំស៊ុបខ្នុរទាំងអស់គ្នាណាអរគុណសម្រាប់ការមើលវីដេអូនេះដល់ចប់បាយបាយ